សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការរៀនបកប្រែកាសែតខ្លីៗជាមួយខ្ញុំសុជាតិដើម្បីឲ្យចេះនៅពាក្យភាសាអង់គ្លេសថ្មីៗហើយនេះគឺជាភាគទី24ដែលដកស្រង់ចេញពីកាសែតដឹកភ្នំពេញប៉ុស្តិ៍តពីភាគទី23ដោយសារកាសែតមានអត្ថបទមួយទាក់ទងទៅនឹងហិង្សានៅភូមិណាដែលគួរតែជាព័ត៌មានគួរចាប់អារម្មណ៍មួយអូខេហើយអ្នកគ្នាកុំភ្លេចចូលទៅក្នុង YouTube page របស់ខ្ញុំបើសិនជាចង់មើលមេរៀនបន្ថែមទៀតព្រោះខ្ញុំមានមេរៀនវីដេអូជាច្រើនទាំងអស់ជាង100ហើយដែលអ្នកគ្នាអាចចូលមានមេរៀនណាដែលអ្នកគ្នាអាចចាប់អារម្មណ៍ចេះចង់រៀនអូខេអញ្ចឹងនេះជាចំណងជើង Soldier Discover Graves in Rakhine Continue តពីពេកមុនហើយនេះជាអត្ថបទហើយយើងអត់បកប្រែចំណងជើងទេដោយសារចំណងជើងបកប្រែពីអត្ថបទទី23ហើយអញ្ចឹងយើងចាប់ដើមបកប្រែពាក្យតែម្ដង Ravik and what under Ravik បកប្រែថាបំភ្លេចបំបំផ្លាញជាកិច្ចសព្ទណា Ravik នៅកន្លែងនេះណាអញ្ចឹង Nozon has been Ravik បកប្រែថាបំភ្លេចបំបំផ្លាញcommunal communal បកប្រែថានៃឃុំសង្កាត់ឬក៏នៃតំតំបន់ឬក៏ជាសហគមន៍វាលក្ខណៈជាសហគមន៍ណាព្រោះអ្វីដែលកើតឡើងកើតឡើងលក្ខណៈជាសហគមន៍ឬក៏ទម្រង់ជាសហគមន៍ insurgent ជានាមបកប្រែថាអ្នកបះបោឬក៏កបកណា insurgent បកប្រែថាអ្នកបះបោឬក៏កបក stage កន្លែងហ្នឹងបកប្រែថាបង្កឬក៏ធ្វើឲ្យអ្វីមួយកើតឡើងឧទាហរណ៍អញ្ចឹងណាខ្ញុំនិយាយធ្វើឲ្យអ្វីមួយកើតឡើងឧទាហរណ៍កន្លែង stage deadly raid បកប្រែថាការធ្វើឲ្យមានការវាយប្រហាររហូតដល់ឲ្យមានមនុស្សស្លាប់អីចឹងទៅ stage deadly raid អញ្ចឹងណាអញ្ចឹង stage deadly បកប្រែថាដែលបណ្ដាលឲ្យស្លាប់ឬក៏ដែលបណ្ដាលឲ្យមនុស្សមានមនុស្សស្លាប់ឬក៏ដែលធ្វើឲ្យមានមនុស្សស្លាប់ឬក៏រហូតដល់មានមនុស្សស្លាប់យើងបកប្រែទៅតាមសាច់រឿងណាឧបមាថាការវាយប្រហារដែលធ្វើឲ្យមានមនុស្សស្លាប់អញ្ចឹងឬក៏បកប្រែថាការវាយប្រហារដែលបណ្ដាលឲ្យមានមនុស្សស្លាប់ឬក៏ការវាយប្រហារដែលធ្វើឲ្យមនុស្សស្លាប់អញ្ចឹងទៅយើងបកប្រែមិនខ្មិចក៏បានដែរតាមការយល់ឃើញរបស់យើង red បកប្រែថាការវាយឆ្មក់ឬការវាយលុកអស់គ្នាធ្លាប់ឃើញមូសថ្នាំមូស red red ណោះred ហ្នឹងគឺវាវាលុកវាឆ្មក់ឃើញមូសមកមួយវាឆ្មក់មួយមួយហ្នឹងហៅ red ណាការវាប្រហារឬការវាឆ្មក់ red អត្ថន័យនេះអត្ថន័យក្នុងរឿងសង្គ្រាមឬក៏រឿងនៅក្នុងសហគមន៍ឬក្នុងសង្គមគឺបើប្រែថាការវាប្រហារឬការវាឆ្មក់ដូចគ្នាឧទាហរណ៍ថាដូចសម័យខ្មែរក្រហមគាត់វាឆ្មក់កងទ័ពរដ្ឋាភិបាលអាហ្នឹងគេហៅថា red ដែរឥឡូវនេះគឺនៅប្រទេសភូមាហ្នឹងគឺក្រុមរូហីនយ៉ាហ្នឹងបានវាឆ្មក់ឬក៏វាលុកទៅទីតាំងរបស់ប៉ូលីសអូខេអញ្ចឹង raid unleash បកប្រែថាបញ្ចេញឬក៏ប្រឡែងអាតាពិត unleash ហ្នឹងបកប្រែមានន័យថាបញ្ចេញឬក៏ប្រឡែងហ្នឹងឬក៏មិនទប់ស្កាត់មិនរារាំងណាមានថាបណ្ដោយឲ្យវាកើតឡើងអញ្ចឹងណាព្រោះអីតាមពិតទៅបើសិនជាមានការទប់ស្កាត់ប្រជាជនការសង្គ្រាមហ្នឹងឬក៏ចំនួនហ្នឹងអត់កើតឡើងទេប៉ុន្តែដោយសារខ្វះការទប់ស្កាត់ធ្វើឲ្យមានការឆ្លោះគ្នាឬកាត់ឡើងឬក៏រហូតដល់មានការវាយប្រហាររហូតដល់មនុស្សរត់ខ្ចាត់ខ្ចាយពេញវាលពេញកាលអស់អូខេអញ្ចឹង unleash sh crackdown បកប្រែថាការវាយប្រហារឬក៏ការកំចាត់ការវាយកំចាត់កន្លែងមួយវាយកន្លែងមួយឬក្រុមមួយវាយក្រុមមួយណា crackdown ណាការវាយប្រហារឬក៏លួចវាយឆ្មក់វាយកំចាត់អីផ្សេងៗទៀតDisplace ហ្នឹងបកប្រែថាបណ្ដេញចេញបាទដូចនៅស្រុកខ្មែរយើងមានការបណ្ដេញចេញប្រជាពលរដ្ឋពីតំបន់ដីក្រហមគេហៅតំបន់បរិយកិលាមែនទេឬក៏តំបន់អីអីនៅជិតមាត់ទន្លេផ្សេងផ្សេងប្រហែលហ្នឹងអាសបត្តិសំបុកចាបអាហ្នឹងគេហៅ displace ឲ្យតែបណ្ដេញចេញពីកន្លែងមួយដើម្បីឲ្យទៅរស់នៅកន្លែងមួយទៀតលក្ខណៈបណ្ដេញចេញឬក៏ធ្វើយ៉ាងម៉េចឲ្យគេចេញហ្នឹងអាហ្នឹងគេហៅថា displaceធ្វើឲ្យគេរត់ចេញធ្វើឲ្យគេបដិញចេញឬក៏ធ្វើឲ្យគេរើចេញហ្នឹងគេហៅ displace place បើប្រែដាក់ឲ្យនៅនឹងដល់ពេល displace មានន័យថាដាក់ធ្វើម៉េចឲ្យចេញពីកន្លែងហ្នឹងណា displace ចាំថ្ងៃណាមួយខ្ញុំធ្វើវីដេអូមួយមេរៀនមួយពយល់ពីពាក្យគេហៅ prefix suffix អានេះ suffix prefix គេដាក់ពីមុខអញ្ច
ចឹងដាក់ពីមុខពាក្យទាំងឡាយណាដាក់ពីមុខដើម្បីឲ្យពាក្យក្រោយហ្នឹងទៅជាអវិជ្ជមានឧទាហរណ៍point disappoint អូខេឬក៏ dislike មក like ទៅជា dislike អីឧទាហរណ៍ចឹងណាចឹងអាខាងមុខខាងហ្នឹងគេហៅ prefix ណា pre ពីមុខហើយមួយទៀតអានៅពីក្រោយគេហៅថា suffix ចាំមើលថ្ងៃណាមានពេលខ្ញុំនឹងធ្វើវីដេអូមេរៀនតទៅហ្នឹងដើម្បីឲ្យអ្នកនរឃើញពួកអីអានៅក្នុងការរស់នៅនឹងភាសាអង់គ្លេសហ្នឹងគេប្រើប្រាស់ច្រើនណាស់អា prefix និង suffix នេះដែលបើសិនតែយើងអត់ចេះវាវិញបកប្រែតែប៉ិចេះពាក្យនឹងហើយប៉ុន្តែគាត់តែគេដាក់ prefix ពីមុខមកវិញប្រែនឹងថានឹងមានន័យថាម៉េចអូខេអញ្ចឹងអញ្ចឹង displace មកពាក្យ place place ជាកិច្ចសព្ទបកប្រែថាដាក់ឲ្យនៅកន្លែងនឹងឬក៏បោះទីតាំងនៅកន្លែងនឹងដល់ពេល displace មានន័យថា dis មានន័យថាមិនឲ្យនៅកន្លែងនឹងបើពាក្យផ្ទុយបច្ឆះអញ្ចឹងមិនឲ្យនៅកន្លែងនឹងគឺឬក៏បកប្រែថាបណ្ដេញចេញឬក៏ធ្វើឲ្យរើចេញឬក៏វាឲ្យខ្ជិតខ្ជាយពីកន្លែងនឹងគេហៅថា displaceCivilian civilian បកប្រែថាពលរដ្ឋពលរដ្ឋឬក៏ពលរដ្ឋ civil ឬក៏ពលរដ្ឋធម្មតាអត់មានពាក់ព័ន្ធនឹងយោធាអ្នកនយោបាយអីទេអាហ្នឹង civilian អូខេអរគុណអ្នកទាំងអស់គ្នាសូមបញ្ជាក់ថាខ្ញុំមាន YouTube page តែមួយទេគឺឈ្មោះសុជាតិធីននេះហើយអ្នកនរអាចនឹងឃើញវីដេអូមេរៀនរបស់ខ្ញុំហ្នឹងនៅក្នុង pageYouTube page របស់អ្នកផ្សេងអញ្ចឹងអ្នកដែលបានយក YouTube page ខ្ញុំទៅហ្នឹងគឺអត់មានការសុំអនុញ្ញាតពីខ្ញុំទេខ្ញុំព្យាយាមដាក់ logo ហ្នឹងដើម្បីឲ្យឃើញថា YouTube មេរៀននេះគឺជារបស់ដែលខ្ញុំបានធ្វើព្រោះខ្ញុំប្រឹងប្រែងធ្វើវាមិនមែនស្រួលប៉ុន្មានទេអញ្ចឹងខ្ញុំសូមព្យាយាមការពាររបស់ដែលខ្ញុំបានធ្វើអញ្ចឹងសូមអធិស្ឋានផងដែលចំពោះបងប្អូនដែលបានយកវីដេអូខ្ញុំទៅផុសក្នុង channel ឬក៏ប៉ុសរបស់បងប្អូនហ្នឹងណាអញ្ចឹងសូមកុំយកច្រើនពេកខ្លាចចិត្តម្ចាស់គេផងអូខេតោះយើងចាប់ផ្ដើមបកប្រែអូខេអញ្ចឹងពាក្យដំបូងគឺពាក្យអូខេខ្ញុំដាក់ទៅហើយក្នុងប្រយោគនេះនេះជាប្រធានណា Northern Rakin has been ចានេះគឺជាកិច្ចសព្ទអញ្ចឹងយើងដឹងហើយតែបើស្គាល់ប្រធានស្គាល់កិច្ចសព្ទយើងងាយស្រួលនឹងការបកប្រែអញ្ចឹងណា Northern Rakinបកប្រែថាអានេះជាខេត្តឈ្មោះខេត្តរបស់ប្រទេសខាងជាឈ្មោះរ៉ាគីនគឺខេត្តរបស់ភូមិNorthern Rakin បកប្រែថាភាគខាងជើងរដ្ឋភាគខាងជើងរដ្ឋភាគខាងជើងនៃរដ្ឋរ៉ាគីនភាគខាងជើងបកប្រែថារដ្ឋរ៉ាគីនភាគខាងជើង has been revoked ED has been revoked បងប្អូនត្រូវបានបំភ្លេចបំផ្លាញ has been revoked by communal violence នឹងបងប្អូនថាអំពើហិង្សាអំពើហិង្សាជាសហគមន៍អំពើហិង្សាជាលក្ខណៈជាតំបន់ហ្មងណាអូខេ sin rohingya insurgent stage deadly raid on police post on august 25th អញ្ចឹង sin នឹងបងប្អូនថាចាប់តាំងពីអញ្ចឹងណាចាប់តាំងពី Rohingya Surgeon ចាប់តាំងពីក្រុមអ្នកបះបោរ Rohingya ក្រុម Rohingya ជាជនឈ្មោះជនជាតិភាគតិចណាចាប់តាំងពីក្រុមបះបោឬក៏ក្រុមកុបកោជនជាតិ Rohingya stage deadly raid បើប្រែថាការវាយលុកឬក៏ការវាយឆ្មក់ដែលបណ្ដាលឲ្យមនុស្សស្លាប់អូខេអញ្ចឹងការវាយការធ្វើការវាយឆ្មក់ធ្វើការវាយឆ្មក់អានេះធ្វើការវាយឆ្មក់ដែលបណ្ដាលឲ្យមានមនុស្សស្លាប់ឬក៏បកប្រែថាវាយប្រហាររហូតដល់មានមនុស្សស្លាប់ on police post ទៅលើ on ទៅលើប៉ោះ police postបងប្អូនប៉ោះប៉ូលីសប៉ុន្តែដល់មានអេសអញ្ចឹងប៉ោះប៉ូលីសជាច្រើន on august 25th កាលពីថ្ងៃ AUG ហ្នឹងគឺ august 25th បងប្អូនណាកាលពីខែសីហាទី25ឬកាលពីថ្ងៃទី25ខែសីហាកន្លងទៅនេះ unleashing an army crackdown displacing hundreds of thousands of civilians unleashing នេះដោយការបញ្ចេញ
an army crackdown okay បបប្រែបបពីក្រោយវិញបបប្រែថាការវាយប្រហារយោធាណាការវាយប្រហារបបប្រែ okay an army crackdown បបប្រែថាការវាយប្រហារដោយយោធា okay displacing hundreds of thousands of civilian អញ្ចឹងអាធ្វើឲ្យព្រោះថាធ្វើឲ្យមនុស្សអឺរាប់រយពាន់នាក់រាប់ម៉ឺននាក់ហ៎ hundreds of thousands of civilian អឺធ្វើឲ្យមនុស្សរាប់សែននាក់ធ្វើឲ្យប្រជាពលរដ្ឋ civil រាប់សែននាក់អឺបានរត់គេចខ្លួនឬក៏អឺការវាយប្រហារហ្នឹងត្រូវថា unleashing an army crackdown មិនទប់ស្កាត់ឬក៏មិនទប់ស្កាត់ឲ្យចំពោះការវាយប្រហារដោយយោធាដែលបណ្ដាលឲ្យ displacing ណាបណ្ដាលឲ្យមានការរត់គេចខ្លួនឬក៏រត់គេចខ្លួនអឺរបស់ជនស៊ីវិលរាប់សែនអ្នកបើប្រែតាមដំបងក្នុងដំណងជាងអូខេអញ្ចឹងអរគុណច្រើនយើងត្រឹមនេះចុះហើយសង្ឃឹមតើអ្នកនរគ្នាអាចទទួលបាននៅចំណេះដឹងថ្មីនិងមេរៀនថ្មីហើយសូមជួយ subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីបន្តទៀតហើយសូមចុច like ឬក៏ comment បើសិនជាមានសំណួរឬក៏ចង់បញ្ចេញអារម្មណ៍អីផ្សេងៗអរគុណច្រើនជម្រាបលា